ស្វាគមន៍មកកាន់ Cambodia Flash News រដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកលោក Blinken និងរដ្ឋមន្ត្រីការបរទេសលោក Austin នឹងជួបជាមួយសម្ព័ន្ធមិត្តជប៉ុននិងកូរ៉េខាងត្បូងនៅសប្តាហ៍នេះដើម្បីបញ្ជាក់ជាថ្មីនៅភាពជាដៃគូអន្តរប៉ាស៊ីហ្វិកដើម្បីឆ្លើយតបទៅនឹងការគម្រាមកំហែងរបស់ប្រទេសចិននិងកូរ៉េខាងជើងនៅថ្ងៃច័ន្ទទី15ខែមិថុនេះមន្ត្រីជាន់ខ្ពស់អាមេរិកទាំងពីររូបខាងលើបានធ្វើដំណើរដោយឡែកពីគ្នាឆ្ពោះទៅកាន់ទីក្រុងតូក្យូប្រទេសជប៉ុនដែលជាប្រទេសទី1នៃដំណើរទស្សនកិច្ចរបស់ពួកគេការទស្សនកិច្ចនេះគឺឆ្លុះបញ្ចាំងពីការព្រួយបារម្ភរបស់ប្រធានាធិបតីអាមេរិកលោកជូបៃដិនចំពោះសន្តិសុខរបស់បណ្ដាប្រទេសអាស៊ីដោយពួកគេនឹងជួបពិភាក្សា2+2ជាមួយសមាភិកីជប៉ុនលោកមូតេគីតូស៊ីមីហ្សិតរដ្ឋមន្ត្រីក្រសួងការបរទេសនិងលោកគីស៊ីណូវូអូរដ្ឋមន្ត្រីក្រសួងការបរទេសនៅថ្ងៃអង្គារនេះមន្ត្រីទាំងពីររូបនេះនឹងធ្វើដំណើរបន្តទៅកាន់ប្រទេសកូរ៉េខាងត្បូងនៅថ្ងៃពុធហើយបន្តមកលោកអូស្ទីននឹងធ្វើទស្សនកិច្ចទៅកាន់ប្រទេសឥណ្ឌាចំណែកឯលោក Blinken នឹងត្រឡប់ទៅកាន់សហរដ្ឋអាមេរិកវិញដើម្បីរៀបចំទទួលជួបពិភាក្សាជាមួយមន្ត្រីរដ្ឋាភិបាលចិនគូបញ្ជាក់ផងដែរថារដ្ឋមន្ត្រីក្រសួងការបរទេសលោកអូស្ទីនបានធ្វើទស្សនកិច្ចនៅទីបញ្ជាការតំបន់ Indo-Pacific របស់សហរដ្ឋអាមេរិកនៅកោះហាវ៉ៃកាលពីថ្ងៃទី13ខែមីនាបន្ទាប់មកលោកអូស្ទីននិងលោក Blinken ត្រូវធ្វើដំណើរទស្សនកិច្ចនៅប្រទេសជប៉ុនថ្ងៃទី16ខែមីនានេះហើយនឹងបន្តដំណើរទៅកាន់ប្រទេសកូរ៉េខាងត្បូងបន្តទៀតប្រព័ន្ធផ្សព្វផ្សាយរបស់រដ្ឋបានរាយការណ៍ថាប្អូនស្រីដ៏មានឥទ្ធិពលរបស់មេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនបានរិះគន់យ៉ាងខ្លាំងទៅលើសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងនៅថ្ងៃអង្គារនេះខណៈដែលមន្ត្រីជាន់ខ្ពស់ក្រសួងការបរទេសថ្មីរបស់អាមេរិកបានចាប់ផ្ដើមធ្វើទស្សនកិច្ចនៅទីក្រុងតូក្យូនិងសេអ៊ូលសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងបានចាប់ផ្ដើមធ្វើសមយុទ្ធយោធារួមគ្នាកាលពីសប្ដាហ៍មុនហើយកាសែតរ៉ូដុងស៊ីមុនផ្លូវការរបស់ក្រុងខ្យុងយ៉ាងបានធ្វើសេចក្តីថ្លែងការណ៍របស់ខ្លួនថាលោកស្រីគីមយូជុងបានផ្ដល់នូវពាក្យផ្ដល់ដំបូន្មានដល់រដ្ឋបាលថ្មីរបស់សហរដ្ឋអាមេរិកដែលកំពុងពុះពារខ្សែភីក្លិនស្អុយពីដៃរបស់យើងឆ្លងកាត់មហាសមុទ្រលោកស្រីបានបញ្ជាក់ទៅកាន់មេដឹកនាំសហរដ្ឋអាមេរិកទៅចូលកាន់តំណែងថាប្រសិនបើអ្នកចង់គេងឲ្យបានលួលល្អក្នុងរយៈពេល4ឆ្នាំខាងមុខវាជាការប្រសើរជាងកុំបង្កើតបញ្ហាតាំងពីដំបូងដែលនឹងធ្វើឲ្យអ្នកគេងមិនលក់សូមអរគុណសម្រាប់ការតាមដាន Cambodia Flash News